វ៉ាវថ្ងៃនេះនាំអារម្មណ៍បងប្អូនទាំងអស់គ្នាមកមើលទេសភាពផ្កាឈូករ័ត្នចាមួយចំការធំតែម្ដងបងប្អូននេះធំខ្លាំងមែនតែនចការគេនោះចាហើយគឺឈ្មោះ Sun Fox Farm និយាយទៅបានម្ដាលេងនឹងគឺថាភ្លឺភ្នែកប្លែកអារម្មណ៍ហ្មងបងប្អូនបានស្រស់ស្រាយហើយថ្ងៃដើរលេងនឹងក៏អាកាសធាតុនឹងល្អអំណោយផលអត់ភ្លៀងអត់អីហើយមិនក្ដៅប្រហែលទេបងប្អូនប៉ុន្តែត្រូវតែពាក់មួកការពារកម្ដៅថ្ងៃដោយសារតែពលឺព្រះអាទិត្យនឹងគឺថាมันអាចຕົកចិត្តបានទេទោះជាមិនសូវក្តៅក៏ដោយក៏នាងខ្ញុំត្រូវតែពាក់មួកការពារដែរពួកអីតិចច្រើនគឺវាអាចដុតស្បែករបស់យើងនឹងឲ្យជាប់ឲ្យអីបានអញ្ចឹងណាត្រូវតែការពារជាមួយនឹងមួកឲ្យបានជាប់តែក្តៅត្រូវតែពាក់មួកដែរតែអញ្ចឹងជាប់មុខលើក៏អត់បានទេហើយនិយាយចំទៅគឺមួកនឹងគឺខ្ចីគេទេចាខ្ចីអ្នកដែលនាំមកនឹងគឺបងមេរីឬមួយក៏ភីណានឹងឯងគាត់ដឹងដូចអញ្ចឹងទៅគាត់ដាក់យកមកឲ្យតែម្ដងតោះឥឡូវបងប្អូនអើយឥឡូវទិញសំបុត្រទិញអីហើយឥឡូវយើងដើរចូលទៅខាងក្នុងទាំងអស់គ្នាចាឲ្យផ្កាឈូករ័ត្ននេះបងប្អូននេះកន្លែងគេនេះធំទូលាយខ្លាំងមែនតើអាកាសធាតុល្អប្រសើរហើយគេមានរៀបចំជាកន្លែងលេងការដើរចូលទៅមើលផ្កាឈូករ័ត្ននឹងគឺមនុស្សច្រើនខ្លាំងមែនតើបងប្អូនប្រជាជនគេនឹងក៏គេដល់ខែដល់ថ្ងៃនឹងក៏គេចាំតែពេលដែល summer ហើយរដូវផ្កានឹងរីកអញ្ចឹងណានៅពេលដែលគេបើកឲ្យចូលគឺគេចូលមកលេងបានគ្រប់គ្នាដូចតែយើងដែរហ្នឹងចាតំបន់ទេសចរគេប្រជាជនគេក៏មកលេងជាមួយនឹងគ្នាដែរពួកឯងមួយឆ្នាំប្រទេសគេតិចរយៈពេលយូរជាងខែក្តៅអញ្ចឹងនៅពេលដែលខែក្តៅអញ្ចឹងទៅមានចំការផ្កា Sunflower គេហៅថាផ្កាឈូករ័ត្នឬមួយក៏ចំការប៉មឬមួយក៏អីអញ្ចឹងទៅម្នាក់គឺគេមកដើរលេងឲ្យស្រស់ស្រាយសប្បាយចិត្តទាំងអស់ទៅគ្នាដូចតែយើងដែរអញ្ចឹងណាតែបើនិយាយចំទៅគឺប្រទេសយើងបងប្អូនខែក្តៅមួយឆ្នាំទល់មួយឆ្នាំគឺថាយើងអាចដើរលេងបានរាល់ថ្ងៃតែម្ដងអតិថិជនយើងមានពេលទំនេរអាចបានដើរលេងណាប៉ុន្តែបើស្រុកគេនេះវិញបងប្អូនខែក្តៅគេរយៈពេលតែ 3-4 ខែខែពីនេះគឺខែត្រជាក់និងធ្លាក់ទឹកកកនឹងម្នាក់គឺនឹងសងំតែក្នុងផ្ទះធ្វើការជួបជុំអីក៏ជួបជុំគ្នាតែនៅក្នុងផ្ទះអីចឹងហើយបើសិនជាដល់ខែធ្លាក់ទឹកកកគេម្ដងបងប្អូនតងំតែគេបានចេញពីផ្ទះរួចពេលព្រឹកទៅធ្វើការអីហ្នឹងឧបមាថាយើងត្រូវចេញមក7ត្រូវងើបតាំងពីម៉ោង4អីហ្នឹងបងប្អូនដើម្បីជោគទឹកកកចេញពីផ្លូវពីឡានពីអីចឹងបើសិនជាធ្លាក់ពេលល្ងាចអីចឹងទៅយើងអាចចេញទៅជោគបានភ្លាមៗតែបើសិនដល់ពេលដែលយើងកំពុងកេងហើយធ្លាក់មកចឹងមានពេលណាទៅជោគអញ្ចឹងតោះតែព្រលឹមឡើងរៀបចេញធ្វើការនឹងទៅជោគហ្នឹងអូមិនងាយស្រួលទេបងប្អូនខ្ញុំធ្លាប់ដែរធ្លាប់យល់ថាតកកស្រាលចានៅពេលដែលខ្ញុំមកអាមេរិកនឹងដំបូងទៅសិបធ្លាក់តកកទៅចង់ចេញទៅជោគគេដែរសម័យឃើញថាវាស្រាលមិនដូចការគិតទេបងប្អូនការពុតតកកធ្ងន់ណាស់ដូចយើងជោគដីជោគអីនៅនោះហត់ដូចគ្នាបងប្អូនធ្ងន់មែនតើអត់ស្រាលដូចអ្វីដែលយើងឃើញនឹងទេម្ល៉េះហើយម្នាក់ឲ្យថាខែសាមើខែក្តៅគេហ្នឹងចាគឺគេសម្រុកចេញដើរដូចទៅយើងដែរអញ្ចឹងណាដោយសារតែគេនៅផ្ទះអបសុំគេដែរអូខេឥឡូវបកមកចំការផ្កាជុករត់វិញបងប្អូនអាចមើលទស្សនភាពហ្នឹងគឺថាដាច់កតុយភ្នែកតែម្ដងធំខ្លាំងមែនតើហើយផ្កាជុករត់គេនេះខ្ពស់ផុតពីក្បាលបែបហ្នឹងខ្ញុំមកឆ្នាំទៅខ្ញុំធ្លាប់មកលេងដែរប៉ុន្តែនៅចការផ្សេងណាតែខ្ញុំអត់បានផុសរូបទេផ្កាដូចជារៀងទៀបជាងហ្នឹងចាអានេះផ្កាខ្ពស់ជាងឆ្នាំទៅប៉ុន្តែគ្រាន់ថាគេចេះរៀបចំកន្លែងឲ្យយើងឡើងថតឡើងអីបានអាចចឹងណាបងប្អូនហើយខ្ញុំសំណាងដែរបានមកថតបានមកអីនេះហើយឮថាផតតពីខ្ញុំថតប្រហែលជាមួយថ្ងៃពីរថ្ងៃហ្នឹងគឺដល់ពេល
ដែលគេត្រូវបិទចំការនឹងលែងឲ្យចូលអញ្ចឹងខ្ញុំសំណាងដែរដែលបានមកលេងបានទាន់ពេលវេលាបានចាកផ្កាជប់រត់មួយដែរចង់ទៅលេងចាកប៉មទៀតដែរប៉ុន្តែអត់ទាន់ដល់ពេលដែលគេបើកឲ្យចូលបងប្អូនប្រហែលជាអាចចុងខែ9អីនោះហើយខ្ញុំត្រឡប់ទៅវិញបាត់តៃខេបន្ទាប់ពីដើរបានចាថតរូបអីបានស្អាតបានអីបានហើយអស់ហើយចាក៏ដើរមកកន្លែងនេះគេមានលក់អីញ៉ាំចំណីចំណុកអីចឹងណារអីញ៉ាំធប់ពោះធប់អីទៅកាហ្វេមកកែពីខាងចឹងទៅចាំនេះងំស្លីបដើរលេងដល់មាន friend fry មិត្តជាតិហ្នឹងឯងបងជាតិអីមិត្តមែនទេមិត្តជាតិខ្មែរយើងនិយាយលេងហ្នឹងឯងបងមិត្តជាតិយើងដើរទៅញ៉ាំមិត្តជាតិចាហើយឥឡូវនេះយើងទៅរកអីញ៉ាំក៏អរគុណម្ចាស់ហាងបាយ័នចាហើយនឹងបងមេរីគាត់តែងតែទទួលរាក់ទាក់ហើយនាំពួកខ្ញុំដើរលេងគ្រប់កន្លែងមកនឹងគុំតបានពួកគាត់ទេចាតនេពីការងារពេលខ្លះគាត់យក vacation សម្រាប់ជូនពួកខ្ញុំដើរលេងទៀតបងប្អូនអើយឆ្លាញ់ទឹកចិត្តពួកគាត់មែនតែនហើយមែនតែទទួលតានាងខ្ញុំឯណាគ្រប់សិល្បៈគ្រប់បងប្អូនវិជ្ជាប្រវត្តិខ្មែរមកទាំងអស់ទៅគាត់ស្គាល់ចឹងទៅគាត់ទទួលទាំងអស់គ្នានាំជូនអស់ជូនដើរលេងទាំងអស់គ្នាចឹងទៅចាឥឡូវដើរហត់ទៅបងប្អូនរត់ទឹករត់អីសិនងល់ខ្លួនឯងដែរឲ្យតថាបញ្ចូលសម្លេងនឹងសម្លេងនឹងស្អកស្អកងល់ងល់ហាក់សូវមានកម្លាំងដោយសារតែញោមគេងមើលវីដេអូនឹងហើយបញ្ចូលសម្លេងញយអញ្ចឹងវាអត់ដូចបរិយាកាសដែរយើងនិយាយផ្ទាល់សម្លេងយើងធ្នមធ្នមមួយមួយចឹងដែរដោយសារយើងនៅស្ងាត់ដើម្បីបញ្ចូលសម្លេងញោមនេះគឺថាអត់ជៀសផុតពីកាហ្វេទេបងប្អូននៅទៅដល់ណាក៏ត្រូវស្នាយកាហ្វេនឹងដែរថាផ្ដាច់ហើយផ្ដាច់ហើយមានតែផ្ដាច់អីញ៉ាំមកតដែរនឹងប៉ុន្តែមិនអីទេញ៉ាំទៅញ៉ាំកាហ្វេខ្មៅក៏ដាក់ស្ករឬមិនក៏ដាក់ស្ករតិចតួចចឹងទៅយើងអត់ឡើងគីឡូឥឡូវខ្ញុំញ៉ាំអីឆាប់ធាត់ដែរចឹងចឹងត្រូវតែប្រយ័ត្នចឹងកាហ្វេគេនេះប្លែកមួយយ៉ាងដែរនៅនេះប្រជាពលរដ្ឋគេមកដើរលេងច្រើនណាស់បងប្អូនតែប៉ុន្តែខ្ញុំអត់បានថតគេអស់ទេខ្ញុំថតបានតែខ្លួនឯងហើយក៏មិនសូវហ៊ានថតមុខគេចំដែរខ្លាចគេប្រកាន់អីចឹងណាអញ្ចឹងយើងដើរទៅយើងថតតែខ្លួនឯងចឹងទៅយកតាមអស់អញ្ចឹងក៏មិនដឹងថារៀបរាប់អីទេបងប្អូនអើយវីដេអូមួយមួយពេលខ្លះក៏មិនដឹងថារៀបរាប់ពីតាទៅតាដែរនិយាយតែច្បុកច្បល់ចូលទៅគ្នាឯដែរនឹងមែន voice over នឹងស្រួលទេណាបងប្អូនពេលខ្លះក៏បបាក់ហោពាក្យពេចន៍ដែរឲ្យវាត្រូវនឹងសកម្មភាពដែរពេលខ្លះទុកវីដេអូយូរពេកក៏មិនដឹងបញ្ចូលអីដែរហើយខ្ញុំញ៉ាំកាហ្វេហ្នឹងទៅសិលៀបជាមួយនឹងបងមេរីគេដើរទៅទិញផ្កាគេដើរទៅកាច់ផ្កាហ្នឹងទៅខ្ញុំខ្ជិលដើរទៅទៀតពួកឯដើរមួយថ្ងៃខ្ញុំចុកជើងដែរអញ្ចឹងណាអញ្ចឹងយើងមិនចាំដើរទេយើងចាំតែយកផ្កាគេមកថតហ្នឹងទៅចំណេញដែរចា៎បានផ្កាបាច់ពីបាច់ដើរបានកាន់ថតរូបភាពមកកព្រោះមកកព្រីពីហ្នឹងទៀតណាហើយក៏ដើរចេញមកវិញហ្នឹងក៏បានឃើញកន្លែងមកកន្លែងទៀតនេះបងប្អូននេះគេមានរៀបតាំងជាកង់ជាអីជាទៀសអីចឹងទៅយើងអាចឡើងថតឡើងអីបានចឹងណាស្អាតម្យ៉ាងរបស់គេចឹងទៅនិយាយទៅគឺខ្ញុំមកឆ្នាំនេះចាំមកជាការជួបរត់ឆ្នាំនឹងហ្នឹងគឺស្អាតជាងឆ្នាំទៅគេមានរៀបជាកន្លែងឲ្យយើងថតគេមានអីអញ្ចឹងណាបើសិនជាឆ្នាំមុនហ្មងខ្ញុំទៅហ្នឹងអត់មានរៀបចំជាកន្លែងឲ្យយើងថតឬមួយក៏ឈរថតពីលើពីអីអញ្ចឹងបានស្អាតអញ្ចឹងឯងចាដើរដើរក៏ជួបជាមួយនឹងបងប្អូនចាប្រជាពលរដ្ឋខ្មែរយើងនៅតំបន់ហ្នឹងអញ្ចឹងគាត់មកលេងដែរអញ្ចឹងណាហើយគាត់ក៏ឃើញខ្ញុំគាត់ស្គាល់ក៏សុំថតទាំងទៅចាស្វាគមន៍ខ្មែរដូចគ្នាចាបានជួបគ្នាម្ដងម្ដងគឺថាសប្បាយចិត្តខ្លាំងមែនតើឥឡូវនេះដល់ចុងចប់ហើយបងប្អូនចាបន្ទាប់ពីបានដើរលេងហើយក៏ចុងក្រោយនេះចាមកញ៉ាំអីជុំគ្នាហើយត្រឡប់ទៅផ្ទះវិញរៀងរៀងខ្លួនអរគុណបងប្អូនទាំងអស់គ្នាជម្រាបលាជូនបងប្អូនសុខសប្បាយសំណាងល្អទាំងអស់គ្នាណាអរគុណសម្រាប់ការតាមដានរាល់វីដេអូរបស់នាងខ្ញុំហើយកុំភ្លេច like ក៏ដូចជា subscribe នៅ channel YouTube របស់នាងខ្ញុំផងដែរដើម្បីបានតាមដានរាល់វីដេអូរបស់នាងខ្ញុំបន្តទៀតអរគុណច្រើនបាយបាយ